ៃយកខ្មុំគេជិះដៃម្ខាងអត់ដាក់ជើងសោះគាត់ប្រទេសតាជីវិតផ្សងព្រេងតាមផ្លូវនៅនឹងវើយផ្លូវពិបាកបាទអើធ្វើដំណើរត្រាញញោមដំណើរអត់ទៀងទាត់ក្នុងព្រៃមួយថ្ងៃមួយថ្ងៃចូលព្រៃធ្វើអីខ្លះនិយាយខំតាមកិច្ចមនដែលឡប់ជិតជាដៃមួយខាងសោះទេសភាពចូលព្រៃចូលព្រៃទេសភាពស្អាតណាស្រុកស្រុកស្រុកស្រែចំការប៉ុននេះវិញប៉ុននេះលោកអត់ទេយ៉ាមួយអត់លោកចុយអូនេះមើលនេះមកទៅនោះស្អីស្ងទុងបាទយកសោមួយតាមគេតាមឯងអូគេតាមអញ្ញាតញោមគេហៅថ្មតាមញ្ញាតញោមតាមថតញោមយកខ្មុំញោមនោះពីកំពុងតែ
រៀបចំយកខ្មុំកាន់លុយធ្វើចង់អត់ទៀតដែរតែចៃឡើងទៅកាន់មិនធ្វើគូលើកាន់នេះបាក់ខៃវាមកហើយទៅទៀតវាមកខ្លះណាស់កាច់ហ្មងគូមើលតើឃើញព្រោះឡើងមេអេបានហើយដល់បដូបនណែមួយទៀតទៅខាងហ្មងកាន់អូមុំមីអត់ទៅឃើញព្រោះច្បាស់កលែតបងញាតិញោមអរគ្នាអឺថ្មចូលព្រៃម្ដងទៀតហើយតាមថតញោមញោមយកខ្មុំយកខ្មុំតាមបីប្រពៃនេះណាញោមហើយដំណាក់គ្រប់យកខ្មុំដូចជាគេហៅអីគេធ្វើគប់ឲ្យផ្សេងណានៅក្នុងស្វ័យបច្ចុប្បន្នទំនើបខ្លះគេប្រើឆ្នាំប្រអីចឹងទៅហើយឥឡូវគឺញោមគាត់ចូលព្រៃគាត់បេះកាច់រៀមក៏អីចឹងទៅគាត់យកហើយជាស្រ័យផងថាភាពបាទខ្ញុំបានឃើញតែប៉ុណ្្នឹងបងហើយសុខសប្បាយទាំងអស់គ្នាហើយឥឡូវគឺនៅក្នុងព្រៃបងស្មាតាយើងនៅក្នុងព្រៃនេះគឺអូទឹកអូភ្លៀងយប់បាញ់ហូរខ្លាំងនេះញោមយកតែតិចអត់មើលសភាពមួយទេខាងណាក៏ត្រូវខ្លះប្រហែលត្រូវខ្លះប្រហែលលើកមុនគ្នាឡើងគ្នា3នាក់បានអុចគប់ទៅក្រុមម្នាក់បើបោកវិញជិន20មេជិន20មេបាទហើយឡើងមិនអត់អុចអត់បែកឈាមដើមវាខ្ពស់អូឡើងទៅញ៉ៃញ៉ៃឡើងទៅញ៉ៃញ៉ៃគឺទន់នៅលើផ្អើចុះមិនចង់ទៅម្នាក់ហើយបានអ្នកប្រហែលមេ20មេមានបីភ្នែកអត់ខ្ញុំបាន7មេតែគេចគេចមកឲ្យតិចមុខខាងមុខរត់អូបែរវិញខ្លួននេះហើយអត់មានកាត់អីណាវិញចាកាត់អីដែរយកកានេះបាត់អោបាត់អីតិចនេះអត់អោបែរអត់អោហើយចង់ឈើមុនណាឡើងឡើងទៅលុយទៀតណាខ្សែលុយទៅចូលព្រៃយកលុយចូលយកមកវាអត់នេះតែញ៉ាំអានឹងថាប់ហើយលោកកាហ្វេស៊ីពុំមិនអស់អូននេះអូននេះមិនខ្លួនទេតែផ្លាគីកាន់ត្រង់មុំនេះរត់ធ្វើមិនចេះទៀតហើយញ៉ាំដែរមុំធ្វើទៅបោហោអើលូតោបងបងមកនេះមិនមកកើតនេះចេះហិចមិនគេចាក់ធ្លាក់ចាក់ទៅខ្ញុំមុនមើលមើលច្បាស់តែខ្វៃឡងទេខ្ញុំវាកើតដល់សាច់លើមុនដំបូងវារឹកទូចតែមិនមែនទេមិនដឹកឃើញរឿងកប៉ែតមិនរឿងកប៉ែតទូចទេតែឥឡូវឃើញជើធ្វើមកទៀតអត់សដិញទេអាដិញអ្នកថតចប់ហើយបានទឹកវ៉េវ៉េដេញណាំដេញដេញណាំបឿណាក្ហមក្ហមក្រូចក្រូចរួចរបាជើងហើយមិនកាច់វាឃើញមើលទៅធ្លុះផងមែនខ្ញុំមើលទៅធ្លុះធ្លុះខ្ញុំអត់មើលទៅឃើញសាច់តែធ្លុះធ្លុះចាំមិនធ្វើត្រឹមត្រូវហ្នឹងមកនិយាយទេវ៉េ
មកព្រីហ្គៃនៅស្រុកមកព្រីទៀតបងមកឈរតែនៅចុះនេះបាក់ឡើងទៀតខ្ញុំនោះកូនស្លៅអូហូដល់មកបិចទៀមមកវាដឹងខ្លួនហ្នឹងដឹងមកមកមកទៅលេខនេះមកទៀតទៅវាមកជាកូនវឿនអង្គពេកដាល់មែវមែវមែវចូលមិនឈើមកសិនចូលចូលក្នុងសក់បាទអត់ចូលទៅបាក់សិនមែវមែវហេទឹកអូមច្រើនពោចញោមមិនដឹងថាអាម៉ាក់ថតមានវាសនាតិចអីទេក្លោមមកគឺអាម៉ាក់ដាក់កាមេរ៉ាឆ្ងាយកាមេរ៉ានេះចលនបាត់ចលនភ្លេចចលនទេអនុបាត់បាត់ចលនមកបាត់ចលនឲ្យទៀតມັນទឹកឡើងបាក់កែខ្ញុំទៅកបូនអូនបើយល់ឡើងទេញោមធ្លាប់យកក្នុងមួយថ្ងៃប្រហែលនេះប្រហែលសំបុកយកមុនប្រហែលចាក់3 2 3ចុះរាល់ថ្ងៃតាមរកឃើញរកឃើញច្រើនគេយកច្រើនអូអាគេផ្លុំចេញផ្សេងអានេះគេដាក់រៀមក្នុងដាក់រៀមក្នុងដាក់រៀមក្នុងអាគប់ហ្នឹងទៅហើយដុតទៅហើយដាក់អាស្លឹកឈើខាងខាងដុតទៅវាកាត់រួចផ្លុំវាអំហើយហើយដាក់ឆ្នាំហ្នឹងទៅដាក់ឆ្នាំហ្នឹងប្រើផ្សេងភ្លើងមែនមិនខ្ញុំដុតមកមិនយល់ពីអីវិញដុតអត់ទៅខ្ញុំមកទៅខ្ញុំមកខ្ញុំយកមកសបុកហើយមិនតិចអត់អត់មាន10មីទេអីកាលរបស់ទូចឌីវភ្នែកបានតិចអីទេគឺខ្ញុំបាញ់ទៅលាកចោលទឹកមកតិចបានបងទឹកបាទឹកនោះបាញ់យកទៅសាច់មករួយលងលបានចេញក្រាប់ប្រេងដល់រួយចេញសាច់ហ្នឹងណាហ៊ីលឹងកាត់ឯណៃបាញ់ផោះអត់ដូចនេះ